ចឹងម្ដងទៀតចំណុចដែលខុសនៅក្នុងចំណុចនេះគឺ A ហើយដេដូចគេប្រៅ singular verb កន្លែងនេះអត់ត្រូវការប្រៅ was ទេកន្លែងនេះត្រូវប្រៅ verb ហើយហើយយើងមកមើលនេះតម្រូវ number of គឺមានន័យថាច្រើនអញ្ចឹងទៅប្រៅ plural verb the number of មានន័យចំនួនតែមួយអញ្ចឹងប្រៅ singular verb អញ្ចឹងវាតេកតុងគ្នាអញ្ចឹងដោយអានេះ a number of police officer គេនេះមានណា police នឹងច្រើនអ្នកអញ្ចឹងប្រៅ verb អញ្ចឹងដូរមកគ្រាន់តែដូរ was ទៅជា vơ mả ចិត្តឫសហ៊ុនសុជាវននេះសិក្សាវានលាក់នេះចេះសែវន data តាមតាម page can do នៅកៅទัว can do dash learning.com <coughs> អឺជួបគ្នាម្ដងទៀតជាមួយនឹងការរៀនវិជ្ជា អឺវយាករតោះ follow វីដេអូបន្តទៀតនេះជាភាគទី50ជាងហើយបងប្អូនដែលបានមើលបានតាមដានគឺបានមើលបន្តបន្ទាប់បងប្អូនដែលបានមើលទេអាចទៅមើលក្នុង playlist វីដេអូចាស់ๆរបស់យើងបានអញ្ចឹងណាហើយຫນຶ່ງល្អជាពិសេសខ្ញុំ recommend អ្នកដែលត្រៀមប្រឡង IFL គួរតែមើលវីដេអូខ្ញុំអាវីដេអូវិភាកវយាករនេះបានច្រើនព្រោះក្នុងការប្រឡង IFL មានមើលចំណែកក្នុងការប្រឡងនឹងគឺតកតទៅនឹងវយាករ laptop phone នឹងអាចដោយរដងអញ្ចឹងគឺយើងតែដោះស្រង់ជា5លំហាត់យកមកជូនបងប្អូនហើយយើងវាភាកទៅលើចំណុចខុសចំណុចត្រូវហើយនឹងជាភាសាគឺปรับទៅលើចំណុចវេយាករដើមបងប្អូនអាចទៅស្ដារជ្រាវនឹងស្វែងរកខ្លួនឯងបានហើយដោយដាដាអញ្ចឹងគឺយើងតែដោះស្រង់ Facebook clips to for per person ក៏អាច sorry clips <coughs> គឺស្ពើខ្ញុំតែនិយាយទៅនិយាយសឹងតែក្រប់វីដេអូហើយបងប្អូនអាចទៅស្វែងរកបាន អញ្ចឹង <librame> កុំកាពីយូយើងចូលទៅ number 1នេះជាប្រភេទ structure retain expression នឹងឯងប្រភេទលំហាត់ភេទអញ្ចឹងជា structure retain expression មាន a b c d អូខេបន្តែត្រូវតែចំណុចណាដែលខុសឯងឬក៏មិនត្រឹមត្រូវផ្នែកវេយ្យាករឧទាហរណ៍ថានៅក្នុងលំហាត់មួយនេះចុះ while searching for the wreckage of a unidentified aircraft the coast guard encounters severe squall squall sorry squalls at sea squall ណាកាលព្យុះសមុទ្រណាព្យុះព្យុះភ្លៀងព្យុះតែជាទូទៅពាក្យយ៉ាងវិការឡើងនៅតំបន់សមុទ្រ squall wreckage wreckage គឺកំតិកកំទីបំណៃបែកបាក់ផ្សេងផ្សេងណាឧទាហរណ៍ថាវ័យមួយដែលវាខ្ទេចខ្ទីទៅវាសល់រ wreckage អូខេជាងក្នុងខណៈដែលស្វែងរកនៅកំតិកកំទី យន្តហោះដ uh ែលមានស្គាល់អាតសញ្ញាណអានណដែននហ្វាយអឺតាដែលមានមានស្គាល់តអាសញ្ញាណណាដែលមានអាតសញ្ញាណណាមែនតវិជាស័យដូចជាអាយូហ្វអូហ្នឹងយូរហូរដូចស្ដៀងនៅពីនឹងដែរយូហ្នឹងអាអានឥដែននហ្វាយអ الاف ហ្នឹងស្អីគេអបជិកមិនទេយូហ្វអូអញ្ចឹងអាអានឥដែននហ្វាយអាក្រាហ្វហ្នឹងគឺយន្តហោះដែលអត់មានអាតសញ្ញាណណាមិនស្គាល់អាតសញ្ញាណកូសកាត់ ខ្ញុំតែច្បបប្រែវិញណាឥឡូវនេះកម្បរាពុភេទសំណួរអញ្ចឹងទៅប្រឡងបាញ់គួយបបប្រែអញ្ចឹងទេតែខ្ញុំគ្រាន់តែធ្វើអញ្ចឹងទៅឲ្យបងប្អូនយល់យល់កាប់ទៅឲ្យរឿយតែចំណុចវេយាករណ៍អញ្ចឹងបងប្អូនវិភាគថាកណាកលៃណាដែលខុសកលៃណាដែលมันត្រឹមត្រូវផ្នែកវេយាករទៅណាព្រោះតែដោយសារតែខ្ញុំធ្វើវីដេអូខ្ញុំចង់ឲ្យបងប្អូនយល់តែម្ដងទៅខូស្កាតនេះឆ្មាំថ្ងៃឆ្នាប់ឆ្មាំសមុតអ្នកដែលកាពីសមុតដែនសមុតណា encounter with chup ជាងគណៈពេលដែលស្វែងរកកំតិចនៅយន្តហោះដែលមានស្គាល់តាសញ្ញាអ1ឆ្មាំសមុទ្រហ្នឹងក៏បានជួបទៅនឹងខ្យល់ជុះឬក៏ភុះសមុទ្រដល់ធ្ងន់ធ្ងន់ធ្ងោសុវីហ្នឹងបែរណាដល់ខ្លាំងខ្លាឬក៏ធ្ងន់ធ្ងោនៅឯនៅឯសមុទ្រជាងគណៈពេលដល់ក្រុម Coast Guard ហ្នឹងក្រុមឆ្មាំ smart ដែលគេស្វែងរកឲ្យរបស់របរ AI ហ្នឹងជួយសង្រ្គោះមនុស្សឯហ្នឹងកម្ពុជាស្វែងរកកំទេចកំទីអឺនៃយន្តហោះដែលមានស្គាល់តាសញ្ញាណមួយគ្រឿងขณะនោះក៏ជួបជាមួយនឹងខ្ចប់ជុះនឹងតែម្ដងចឹងឲ្យ A B C D មើលណាដែលចំណុចបញ្ហាយកមើល A ឲ្យមានបញ្ហាទេកន្លែងនេះគឺចំណុចដែលគេកាត់ close adverb close ចឹងវានៅប្រភេទបណ្ណេះ B ក៏មានបញ្ហាដែរប៉ុន្តែបញ្ហាគឺ D ក៏មានដែរ ជួយណៃគឺ C C នឹង go on your life I recall គឺមិនអាចដាក់ជាមួយនឹងនឹងមិនអាចដាក់ជាមួយនឹង any word that has a a vowel sound អឺក៏ដាក់ដាក់ពាក្យមួយណាដែលមាន vowel sound នេះសំលេងស្រៈអញ្ចឹងទេអូខេអញ្ចឹងគេប្រើ earn earn នឹងវាបូកជាមួយនឹង vowel vowel sound ពាក្យណាដែលមានសំឡេងសំឡេងជាស្រៈតើអនឹងគឺមិនត្រូវដាក់ឯងចឹងកែមកកែអា C នឹង C នឹងកែដាក់អីដាក់ earn វិញមកអូខេ earn I don't I don't identify អូខេ earn ណានឹងអត់មានអីបាត់ទេអឺបို့ជាមួយនឹង consonant consonant sound អូខេសំឡេងពាក្យទាំង lain ាដែលមានសំឡេងសំឡេងជុចជាអ្នកនៅពីមុខឯដាក់ er អូតើ a car a book អញ្ចឹងណា ដល់ពេលអានេះឃើញទេอัน identify ពីอัน identify នោះគឺមានសំឡេងอันនេះគឺជាសំឡេងស្រៈរវិមមកវាអូខេអញ្ចឹងគេថា phrase earn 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 identify អមមានតែបាទឃើញទេច្រើននេះដូចនិយាយទេដូចតែមិញជាបញ្ហាធំដុំទេអញ្ចឹងវាតេកតូលទៅនឹងការប្រើប្រាស់រករក earn អូខេអានឹងវាជាកម្រិត basic គេបងប្អូនដែររៀនពីទីបទីបញល់ហើយ នៅក្នុងណាស់ដែលពួកគេកំពុងស្វែងរកក៏បំដែបាយបាក់នៃយន្តហោះដែលស្គាល់តាសញ្ញាមួយគ្រឿងនោះស្រាប់តែក្រុមឆ្មាំសមុទ្រទាំងអស់នោះក៏ជួបជាមួយនឹងខ្យល់ជੁੱះដល់ខាងខាងនៅក្នុងក ட ាសមុទ្រនៅឯសមុទ្រ Number 2 All those a number please officers was guarding the priceless treasures in the museum the director worried that someone would try to steal them អញ្ចឹងបើទៅបីជាអដោទៅជា ក្រុមប៉ូលីសជាច្រើន please officer នឹងប៉ូលីសនឹងឯងអូខេអឺពាកប៉ូលីសមកម៉ាត់អឺពាកវាត្រូវថាខ្ញុំគឺជា police aim a police officer ខ្ញុំគឺជាផ្នែកយើងអាចយាយថាមន្ត្រីប៉ូលីសអូខេហ្នឹងគឺស្នាលប៉ូលីសមនុស្សខ្ញុំជាមនុស្សណាយជា police ណាយជា police police officer កាដេងនឹងកាពាយាមលបាតកាពា priceless treasure treasure នឹងដូចថាគេថាសំเอ่อរបស់ដែលមានតម្លៃយ៉ាងអាចថាគេឲ្យគេអូខេអូខេថារបស់ដែលមានតម្លៃរបស់ដែលមានតម្លៃថ្លៃថ្លៃណានឹង treasure កំណត់ពីយ៉ាងកំណត់ treasure ក៏កំណត់ដែរកំណត់កំណត់ក្បាលរបស់ដែលមានតម្លៃថ្លៃក្បាល priceless នឹងមានន័យកាត់ថ្លៃបាទណាដែលមាន priceless ខ្លៃខ្លាំងណាអញ្ចឹងកំណត់ដែលមានតម្លៃមិនណៃថ្លៃកាត់ថ្លៃបាទនៅក្នុងស្រៈមន្តីនោះ director director ស្នោលើបើខ្មែរយើងហៅថាមេបលិសយើងយើងអាចនិយាយថាមេវិជាការមេវិជាការនគរបាលចឹងក៏បានដែរអូខេ director បើយើងប្រែមកម្ដងប្រធានប៉ុន្តែបើយើងមើលក្នុងនេះគេប្រធានគេសំដៅលើប្រធានបលិសចឹងប្រធានបលិសយើងអាចនិយាយថាមេប៉ោះឬក៏មេអាធិការឬក៏ ស្ដងការអូខេហើយចឹងតើចូលយើងអាចយល់ថាស្ដងការស្ដងការប៉លីសហ្នឹងស្ដងការកូបាល់មានអារម្មណ៍ផ្ទៃខ្លាចមាននៅនារីម្នាក់និងព្យាយាមលួចស្ទាលហ្នឹងលួចយកទ្រព្យសម្បត្តិឬក៏របស់មានតម្លៃទាំងអស់នោះ treaser ហ្នឹងរបស់មានតម្លៃឬក៏កំណប់អូខេដែលមានអាចកាត់ថ្លៃបានទាំងអស់នោះអញ្ចឹងចំណុចបែងហើយគេចំណុចនេះគឺវាតកតងទៅនឹងហើយចំណុច1 the number of គឺបូជាមួយនឹង plural plural verb the number of តើបូជាមួយនឹង singular verb ចា៎ចំណ័យដូចខ្ញុំទៅចំណាំថា a number of និង the number of គឺប្រាកដគ្នា a number of បូជាមួយ plural noun plural verbs series the number of បូជាមួយ singular verb a number of នេះមែនទេមែនទេច្រើន the number of cái này จํานวน này vậy một. Phi bổ chung với danh tiếp nữa bổ một noun tiếp nữa. Bổ một noun phỏng noun đạc là chúng bạn đặt cái box qua ấy. Như thế tới noun นะ niem the number of hay n the uh, number of cứ có cái dựt dựt ra khóc. The number of này mới là tràn. The uh, number of people này the uh, number of police officers. Đó phải the number of បបហួយចំណាក់ដូចនេះបន្តែជីចំនួននេះវិញអូដ the number of police officer ចំនួននៃឃើញខុសគ្នានេះអានេះសោះពី a lot ឬក៏ many អញ្ចឹងការប្រព្រឹត្តគេយល់សັບក៏ផ្សេងគ្នាដែរនៅក្នុងមេរៀនសភោនោះក៏គេមានបរិញ្ញជម្រេចនឹងដែរតើតួលទៅនឹងការប្រព្រឹត្ត the number of ហើយនឹង the number of គឺមានការបែងចែកខុសគ្នាអញ្ចឹងអញ្ចឹងម្ដងទៀតចំណុចដែលខុសនៅក្នុងចំណុចនេះគឺ a ហេតុដូចដែលគេប្រា singular verb កន្លែងនេះអត់ត្រូវការប្រ was ទេកន្លែងនេះត្រូវប្រ verb ហើយអីយើងមកមើលនេះតម្រូវ a number of គឺមានន័យថាច្រើនអញ្ចឹងតែប្រ plural verb the number of មានន័យចំនួនតែ1គឺអញ្ចឹងប្រ singular verb អញ្ចឹងវាតេតុងគ្នាអញ្ចឹងដោយអានេះ a number of police officer គេនេះមានន័យប៉ូលីសនឹងច្រើនអ្នកអញ្ចឹងប្រ verb អញ្ចឹងដូរមកគ្រាន់តែដូរ was ទៅជា were មក Okay. Well, all those in number of police officer were guarding the priceless treasures in the museum, the director, Bory ye châng gonna... ta. He director ning châng jae châng sda lu prathean neak krob krob museum ning te dang. Pa hai gonna... che châng ha. Gonna... Okay. Patai le khom jai pi mun dang ve ai. Uh prathean ឬកស្ដងការកូបាល់អីចឹងតើប៉ុន្តែឥឡូវខ្ញុំសន្និមត់ចឹងដោយសារតែកន្លែងនេះមានពៀវមូសៀមវាត្នោងចឹងចឹងនិយាយថាប្រធានគ្របគ្រងអូខេសារៈមន្ទីរនឹងគាត់បារំកន្លែងមានน้ําអ្នកមកលួចចឹងតើអញ្ចឹងវាណាបើទោះបីជាមានពលិសជីច្រើនមូយមលបាត់កំណប់ដល់មានតម្លាយមកអាចកាត់ថ្លៃបាននៅក្នុងសារៈមន្ទីរនោះក្ដីប្រធានគ្របគ្រងសារៈមន្ទីរនៅតែមានការបារំខ្លាយមានអ្នកមកលួចទ្រប សម្បត្តិដ៏មានម្លាយឬកំណប់ដ៏មានម្លាយទាំងអស់នោះអញ្ចឹងតើតើ number of និង the number of អាចទៅមើលមេរៀនបន្ថែមបាន Number 3 Since it was so difficult for American Indians to negotiate a peace treaty and a clear war in the native language they used a universal understood form of sign language ដោយសារតែមានភាពប្រ ባ រវិងអាំបាជំនឿតអាឥណ្ឌាអាមេរិកក្នុងការតម្រេកតំណងគេហថាអឺហ្អាមិចកិច្ចព្រមព្រៀង treaty ហ្នឹងកិច្ចព្រមព្រៀងសារពាក់កិច្ចណាកិច្ចព្រមព្រៀងឬក៏អ្នកខ្លះគេថាអនុសញ្ញាអ៊ីចឹងហ៎សន្តិភាពនិងការប្រកាសក្រាមដោយប្រារព្ធភាសារបស់ពលកររៀងខ្លួននោះ ចឹងពួកគេក៏ប្រប្រាស់ភាសាមួយដែលអាចយល់បានគឺភាសា Sign Language ភាសាសញ្ញាភាសាកាយវិការចឹងដោយសារតបวะតទៅពេកយ៉ាងនោះវាបកើតភាសាកាយវិការមួយចឹងទៅសម្រាប់តម្លាក់តំណររឿងជនជាតិឥណ្ឌាអាមេរិកនេះអូខេ American Indians តើលឿនទីឥណ្ឌាកាត់អាមេរិកនឹងឯងហឺ American Indian យ៉ា Indian នឹងគឺជនជាតិឥណ្ឌា American គឺ American ជនជាតិអាមេរិកអញ្ចឹងគឺ A B C D មិនណានតែជាបញ្ហាកុំទៅមើល meaning ចានពេកមើលចំណុចខនៅ grammar បើយើងមើលខាងលើអត់មានបញ្ហាទេអូខេ to negotiate a young Indian native language បាត់ហើយនេះយើងមើលចំណុចនេះគឺ D D នេះវាមាន error កន្លែងណាកន្លែងពាក្យ universal កាលនេះអត្រប្រកពន្នានេះមេ be understood នេះដើតួជាគុណនាមហ៎ form គឺជានាមគឺជា noun អញ្ចឹងគេយកកិរិយាសព្ទក្នុងទី3ណាដើតួជាគុណនាមបានណាអូខេដូចជា understood understand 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 understood understood អញ្ចឹងកិរិយាសព្ទក្នុងទី3វានៅ understood ដែរប៉ុន្តែធ្វើម៉េចទៅត្រូវដាក់តលីមកអូខេ universally understood had a គេត្រូវកាយយក adverb នឹងណា you to da ដើម្បីបញ្ជាក់ន័យឲ្យ no understander universe solely ហេទៅនិយាយមិនចង់ត្រូវខ្ញុំ universe solely okay. អូខេ universe solely វិញព្រោះវាត្រូវកា adverb ឬក៏កូនកិរិយាអត់ប្រៅកូននាមខាងនេះទេហេតុអីដោយសារ understand ជាកិយាសព្ទទី3ហីអញ្ចឹងយើងអាចប្រើ adverb បច្ចេញនៃឲ្យគុណនាមអនុស្ទូតនេះហើយនាមគឺហ្វមអូខេអញ្ចឹងមានថាទម្រង់ដែលអាចស្វែងយល់គ្នាបានជា universal មានណាជាជា global ជាជាសកលអូខេជាសកលចឹងហើយមានអីទៀតអានឹងបញ្ហាតែកន្លែងនឹងឯងចំណុចនេះក៏ចំណុចដែលគួរតែប្រយាយប្រិយដែរប្រហែលមិនធ្វើមហាធ្វើអីចឹងណា እንdjango ជាចំណល័យ senate universal difficult for american indians to negotiate the peace treaty or declare war in native language uh they used a universal understood form of sign language ដោយសារតែប្រ வாக សម្រាប់ជនជាតិឥណ្ឌានិងអាមេរិក indians អាមេរិកហ្នឹងក្នុងការជជែកគ្នាអំពីអនុសញ្ញាឬក៏កិច្ចព្រមព្រៀងសន្តិភាពឬក៏ការប្រកាសក្រីមណាមួយនៃប្រវជាសារៀងខ្លួននោះពួកគេក៏ សម uh, get... ្្រាច់បង្កើតជាក្រុមរងភាសាសញ្ញាមួយដែលមានការទទួលស្គាល់ឬក៏ការស្វែងយល់ហ្នឹងណាជាសកលបានអញ្ចឹងវាប្រកាសភាសាសញ្ញាមួយទៅប្រើសកលអញ្ចឹងទៅណ៎ណាក៏ប្រកាសភាសានឹងដែរអូខេ Sign Language អូនស្ដាប់ Score Sign Language ទេចូលមក Number 4រំហាត់ហ្នឹងដូចរាងវិញវិញពេចអសវិញពេចមកបញ្យោគវាវិញមែនទេ a uh, louis uh, braille designed a form of communication enabling people to convey and preserve their thoughts in uh, to corporate a series of dots which were read by the fingertips គេថា louis braille នេះឈ្មោះមនុស្សទេណាគាត់បានរចនាឬក៏រៀបចំក៏បានដែរ design ហ្នឹងទម្រង់នៃការតំណាងទំនុងមួយអូខេបកកើតឬក៏ រចនាឬក៏រៀបចំកាតម្រងនៃការតម្រេកតម្រងឬក៏វិធីនៃការតម្រេកតម្រងក៏បានដែរដែលអនុញ្ញាតឲ្យមនុស្សហ្នឹងអាច convey បានណាបង្ហាញឬក៏ preserve ណារក្សានៅគណិតរបស់ពួកគេគាត់គេអាចបង្ហាញឬក៏រក្សាគណិតដែលគេចង់បង្ហាញហ្នឹងណា incorporating ដោយមានការចូលរួមរកក៏មានការសហការ ដោយ okay. ប kind of you know, so you know, ្រើប្រាស់ series of dots មានសញ្ញាចុចៗជីច្រានអូខេតតគ្នាដែលអានដោយប្រើប្រាស់ចុងមរៀង fingertip ដូចជាចុងមរៀងដៃរបស់យើងអញ្ចឹងអភាសាហ្នឹងយើងយកឲ្យគឺអ្នកដែលគាត់ពិការពិការភ្នែកគាត់អានអក្សរដោយប្រើដៃស្ទៀបហ៎គេហៅថាភាសាស្ទៀបអូអញ្ចឹងចំណុចបញ្ហាខ្លឡៃណា enabling អត uhm ់បញ្ហាទេ conve អត់បញ្ហាទេកន្លែងណាគឺ C Yeah sorry si si C ន okay. េះមានបញ្ហា C នេះបញ្ហាកន្លែងណាតើជីវទុទៅពីអត់តម្រងពាក្យ sort នេះជីវទុគេប្រាប់ preposition of អូខេអត់ប្រើ to ចឹងឯងអត់ប្រើ to ចេះទេ search នៅពីក្រោយ sort sort នេះប្រែថាកំណត់ sort ideas គេប្រាប់ of អញ្ចឹងនៅក្រោយ of ពាក្យ cooperating ជាកិរិយាសព្ទនោះត្រូវកាចរន្តទឹកខ្ល้ายជាចរន្តឬក៏ verb ing cooperate វិញអូខេ cooperate ទៅជាអូ cooperate ទៅជា cooperating វិញអញ្ចឹងវាកែវាប៉ុណ្្នឹងមកអញ្ចឹង sort ហើយអីដោយសារតែដូចខ្ញុំនិយាយអញ្ចឹងពាក្យ sort នោះគឺត្រូវកា preposition of អញ្ចឹងនៅក្រោយ preposition តែងតែជាកិរិយាសព្ទ ing អញ្ចឹងដាក់ verb ing មកអូខេ cooperate ជាកិរិយាសព្ទដើម tham ig វាមកអូខេប៉ុណ្ណឹងឯងចំណុចនេះវាតកទូលទៅនឹងការប្រប្រាស់ precision ផ្សេងផ្សេងអូខេនៅក្នុងចំណុចវាយកក៏ដែរហ្នឹងអញ្ចឹង Louis Presley ហ្នឹងគាត់បានបង្កើតជាទម្រង់ទម្លាក់ទំនោរនៃអនុញ្ញាតដល់មនុស្សអាចប危害ឬក៏រក្សានូវគុណិតអ្វីដែលគេចង់និយាយដោយធ្វើការ corporate ធ្វើការសហការដោយប្រប្រាស់ អូខេដល់ស្នាមចុចទូចទូចជីច្រើនអូខេជួបជួបគ្នានឹងដោយអានដោយប្រប្រាស់ឬក៏អានដោយប្រប្រាស់ finger tips ចំមរៀមមរៀមដៃរបស់យើងយកស្អានយើងមានអ្នកគាត់ជាអ្នកបកប្រែភាសាគាត់តែភាសាភាសាស្ទៀបហើយការភាសាស្ទៀបភាសាស្ទៀបនឹងគឺស្ទៀបទៅយើងអានអក្សរបានសម្រាប់អ្នកប្រកបពាក្យនេះអានឹងទទួលភាសាទទួលអីច្រើនហើយណាមក file ខាងក្រោយ ແມ <له> ່ນណើលំហាត់មួយមួយវិញវិញតែគេថា verbalization is the most common form of language in existence humans make use of many other systems and techniques to express the thoughts and feelings គេថាគណដែរ verbalization معنات ការប្រប្រាស់ពាក្យពេចន៍អូខេការប្រប្រាស់ verbalize معناتها ប្រប្រាស់ពាក្យក្នុងការនិយាយក្នុងការចសេហ្នឹងអឺ provide a verbalization វាជា ការទំនាក់តំណងមួយដែលប្រាប់ប្រាស់ពាក្យគឺជាតម្រងមួយដ៏ទូទៅបំផុតឬក៏ជាតម្រងមួយដែលជាធម្មតាបំផុតនៅក្នុងភាសា inconsistent អូខេពី inconsistent ដូចថាក្នុងភាសាមួយដែលវាមានមកវាអញ្ចឹងក្នុងភាសាមួយគឺជាទូទៅគឺ vocalization របស់ភាសាចរាតត osex ការទ osex ការនិយាយគឺ vocalization ហ្នឹងចរាតភាសាខ្មែរភាសាណាក៏ដោយដែរអញ្ចឹងវាជា inconsistent ជា ជាតម្រងនៃបែបបត់ដែរជាវត្តមានរបស់វាគឺបែបហ្នឹង system មានឬក៏វត្តមានមនុគឺប្រាប់បង្កើតអូទីញុបប្រយោជន៍ media system ប្រព័ន្ធនៅនឹងប្រចេកទីវផ្សេងៗក្នុងការបង្ហាញពីគំនិតនិង feelings នឹងអារម្មណ៍របស់ពួកគេអូគេចង់និយាយថាទោះបីជាការប្រប្រាស់ភាសាក្នុងការនិយាយក្នុងការអីហ្នឹងគឺជារបៀបឬក៏តម្រងនៃការទំនាក់ទំនងមួយ តาตุទៅនៅក្នុងភាសាអូខេក្នុងភាសាណាមួយក្តីមនុស្សនៅតែព្យាយាមបង្កើតឲ្យប្រព័ន្ធឬក៏បច្ចេកទេសផ្សេងៗនេះដើម្បីបង្ហាញអារម្មណ៍ឬក៏គំនិតអូខេពេលខ្លះយើងប្រើប្រហែលអារម្មណ៍ដោយស័ព្ទអ៊ីម៉ូជីឃើញនេះមនុស្សហ្នឹងហើយមនុស្សព្យាយាមមកកើតព្យាយាមទាញប្រយោជន៍ពីប្រព័ន្ធឬក៏ស៊ីសទាំងនេះដើម្បីបង្កើតអាថ្មីថ្មីអត់បញ្ហាទេទៅមើលចំណុចបញ្ហា grammar អាលើអាចមានបញ្ហាទេ the most common form អូខេត្រូវរបស់គេហើយ inconsistent ក៏ជាទម្រង់របស់គេត្រូវហើយនេះបញ្ហាគឺ c ណា c នឹងបញ្ហាបញ្ហានេះគឺស្ថិតនៅក្នុងទម្រង់មួយនៃពាក្យ others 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 បើសញ្ញា other ពីមួយទៅពហុវចនៈហើយម៉េចទេប្រទេស other នេះដូចថា other បូកជាមួយនឹង -system not ជាង other មិនបាច់ដាក់ s ទេ order system ផ្សេងទៀតណា order មិនណា and techniques order system and techniques អូខេ the brown វាពេញចាប៉ុន្តែខុសហេតុអីនេះអានេះដាក់ order មិនមាន s អញ្ចឹងមិនចាំបាច់ដាក់ s ទេអូខេហេតុអីប្រ order ផ្សេងទៀតផ្សេងទៀតហ្នឹងគឺ order នេះវាដើរទូជាអញ្ញត្តិថាដើរទូជាគុណនីយមដែលនៅពីមុខនីមបងប្អូនទាំងអស់គ្នាហើយអញ្ចឹងអឺវាប្រើ s ចឹងបាននោះតើវាប្រើម្នាក់ឯងអូខេអូខេ Uh, the others uh, how about the others okay ដូចខ្ញុំតែទៀតនោះមិនដែរហ្នឹងយកឲ្យប្របានតែដោយសារយើងមាននាម piece system និង piece techniques នៅកន្លែងនេះហើយអញ្ចឹង error គឺត្រូវមិនត្រូវកាស ST prepare up simple ទៀតអូខេអញ្ចឹងម្ដងទៀតขณะពេល wall mobilization is the most common form of language independence Siemens makes use of many others អូចឡំ other มัน means other state នេះ other ក៏មានដែរទេ others are ខ្ញុំជួបបាត់ other systems and techniques to express the stars and feelings អូខេចាប់ចំណามនេះសិននៅក្នុងត្រង់ពាក្យ other another នៅក្នុងមេរៀនមានខ្ញុំមានប្រងងៃបងប្អូនអាចគំនិតតែវាជាចំណេះដឹងតិចតួចបន្តជូនបងប្អូនតិចតិចតែបងប្អូននឹងចេះបានច្រើនអូខេមិនសំតาะតาะតาะយូយូទៅ ពេញពងហើយនឹងទទួលបានចំណេះដឹងច្រើននេះខ្ញុំវាប៉ុណ្ណឹងឯងសម្រាប់អ្នកចង់រៀនថ្នាក់នេះគឺថ្នាក់អວຍកោតូហ្វុននេះពួនឯងធ្វើការចូលឈ្មោះសិក្សានៅក្នុងវគ្គសិក្សា intensive tofo grammar course បានមានរៀនមានស្រាប់ជាង50មេរៀនហើយសិក្សានៅលើ website វាតែម្ដងសិក្សាដោយមានលំហាត់មានអក្សរ quiz គឺធ្វើលំហាត់ចេញចម្លើយនៅលើនឹងតែម្ដងអត់បបាក់ទេមានតែពេលរៀនមកមួយថ្ងៃកន្លះម៉ោងថ្ងៃឯជួរមើលលេង có bạc can จําแหน่ดังมาដែរការបរៀននេះខ្ញុំគ្រាន់តែដកចំណាត់ទេ900ប៉ាកែចောင်းប៉ាកែទៅរៀនមេរៀនហើយមកមើលអានេះកាន់តែប៉ាកែតែមកបានមើលមេរៀនអាយនឹងបបាក់ឲ្យខ្ញុំនិយាយនេះព្រោះវាស្តនៅក្នុងមេរៀនបូនចាប់អរមកមើលតំនាក់តំនងទៅតម្លៃតែ40ដុល្លារទេរៀនមួយឆ្នាំមិនថ្លៃទេប៉ុណ្ណឹងខ្ញុំគិតតែមិនថ្លៃទេ